ភ្លេចប្រាប់លោកគ្រូអឺថ្ងៃមុនខ្ញុំទៅពិនិត្យភ្នែកនៅខេត្តហ្នឹងពេទ្យភ្នែកហ្នឹងគាត់គាត់ថតភ្នែកថតហើយគាត់ថាភ្នែកបានជាសះស្បើយបានធូរច្រើនគាត់ថាភ្នែកស្អាតដូចដើមវិញអញ្ចឹងលោកគ្រូហើយអារឿងជំងឺខាងបាត់ភ្នែកទៅដូចអត់ឮគាត់និយាយគាត់ថាភ្នែកភ្នែកបានធូរល្អច្រើនហើយអាហ្នឹងពេលបន្ទាប់ពីដែលខ្ញុំប្រើថ្នាំលោកគ្រូហើយខ្ញុំទៅថតអញ្ចឹងលោកគ្រូថ្ងៃហ្នឹងខ្ញុំទៅថតភ្នែកហើយពេទ្យភ្នែកគាត់ថាអឺរលាកស្ងួតអីហ្នឹងគឺគាត់ថាជាអស់ហើយគាត់ថាជាអស់ហើយគាត់ថាស្អាតហើយភ្នែកស្អាតដូចដើមវិញហើយហើយគាត់បានឲ្យអាថ្នាំត្រជាក់ម្ដងគាត់គាត់ថាឲ្យបន្តក់មួយថ្ងៃ4ដងអញ្ចឹងលោកគ្រូហើយគាត់ថាភ្នែកល្អហើយភ្នែកបានស្អាតដូចដើមវិញហើយហើយការតេស្តភ្នែករបស់ខ្ញុំពេទ្យភ្នែកគាត់ឲ្យយើងខ្ទប់មួយចំហៀងយើងមើលអាអក្សរអក្សររបស់ពេទ្យគេឲ្យយើងមើលហ្នឹងវាឃើញច្បាស់ធម្មតាវិញហ្នឹងបងបើការដែលអត់ទាន់ប្រើថ្នាំលោកគ្រូមើលរៀងព្រឿព្រឿអត់សូវច្បាស់ឥឡូវបានច្បាស់បានដូចដើមវិញលោកគ្រូ។